Gracias.
ប្រកបដោយភាពសប្បាយរីករាយនិងទឹកចិត្តរបស់ប្រជាពលរដ្ឋសាស្ត្រប្រជាពលរដ្ឋនីតិដីទីកន្លែងនេះជាកិច្ចចាប់ផ្ដើមនៃកម្មវិធីទូប្រែកង្គុំទូជាងសម្តេចនិងអញ្ជើញញោមជំទាវប្រធាននិងឯកឧត្តមលោកជំទាវញាវកិត្តិយសបងប្អូនប្រជាពលរដ្ឋសាស្ត្រនិងសិស្សទាំងអស់ក្រោកចុះឡើងគ្រប់ភ្លេងជាតិ Yeah.
bạn đây sông ăn liên sông na mà đây sông bay trăm trăm sông liên trang sông ជាបាទសិស្សនិងសាស្ត្រសិស្សក្នុងពេលឱកាសនេះគណៈសូមក្រាបថ្វាយបង្គំសូមរតនានិមន្តជាបឋមខ្ញុំប្រកាសនាមចាស់សូមគ្រប់មស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតដោយសេចក្តីគិរិយៈជ្រះថ្លាសូមមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសម្មិទ្ធិធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគិរិយៈជ្រះថ្លាសូមមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គសម្តេចព្រះឧត្តមចារ្យាបណ្ឌិតឆឹងជា មស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះញាណវង្សព្រះមេគុណរាជធានីភ្នំពេញមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះមេគុណខេត្តព្រះនុគុណព្រះបល្ល័ង្កគុណគណៈគុណចាស់ព្រះត្រៃសងគ្រប់ព្រះឋានានុក្រមដោយសេចក្តីគិរិយៈជ្រះថ្លាសូមចម្រើនពរចំពោះញោមជំទាវបណ្ឌិតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីតំណាក់ទំនងរដ្ឋសភានិងប្រតិភិយដោយសេចក្តីរាប់អានដល់ខ្ពស់ចម្រើនពរអាដាមលោកជំទាវញាតិញោមពុទ្
ณะธรรมเพียบมันมีนไปวิลีเวงเทปรัวมองยืงเวงได้หายก็ปะหายจะส่งไปโยมเตียวปะนั่งสมได้แต่ดับปรามมินต์อย่างอยู่บนพอดในรู้ก็มาภัยมินต์ดำใบบานออกกะสำหรับดอลตุสนาอบรมดอลอนาพิบาลก็โดยจะสัสสานุสะปรัวหมอกทั้งไงนี้คือตื่นดาวสำคัญจองบานตุสนาคละสำหรับอนาพิบาลได้เล่าตามดับบอลได้สียาดำใบถวยอย่างไม่เอากอดกายปลายพนัดกับนัดคละขนมกากรุบกรองกงเจ้าปรกใส่บ่อยืงเอาชิพตรอกเพียบรีจำราโดยเนื้อตามตีบสาดทั้งไงนี่มันครอบไปทั้งไงสับมวยดองเตียดยมปอสำนอมปอบอธรรมคือสมจัตหาต้องใบจีชีวเพียบบ่อยืดยมสัดขนมสับเพียบใบนากอดด้อยได้ขาดเตาแต่บานบรรจุโกนบรรจุเจ้าเอาโจลสาลาเรียนนะต้องใบจีชีวเพียบยังสัดขนมสับเพียบใบนากอดด้อยปอกรอกสัดอัดเคลียนหรือบาเต้ายาเวทนียังไม่กอดด้อยเต้าแต่บานบรรจุโกนบรรจุเจ้าเอาโจลสักษานะให้ได้หายเต้าบานจับตรำบักดบเลยก็บักเมียนลัดตะเพียบขนมกาประจุนกอดไอ้แต่ศึกษาต่อเรื่องปฏิญญาบัตรอนุบันดิตบันดิตเตียดนะบานตรำบักดบก็ทนเทียนมนุษย์บ่อยยืนนั่งเวียภาษาได้ปัญธวานอยอธรรมก็นะกระทรวงอบรมได้
ครูเปิลจั๊งปิศาลาไอจุมគ្នានិយាយគ្នាឆ្នាំណេះសិស្សពដែលរៀនដល់បាក់ដប់មានត្រឹមណាវាតលតែរួមសំជាមួយពជាពរដ្ឋនឹងបរិបូរដោយចំណេះដឹងផងណាប៉ុន្តែខ្ញុំមិនរិះសោះរបស់យើងគឺ បកគ្នាបែកក្បាលហើយມັນជួយលើកគ្នាចិត្តទៅពិថតយកទៅបង្ហោះទៀតណាហ្នឹងហើយចុចអ្នកគ្នានោះចង់ដាច់ខ្យល់ណាសម័យវាទំនើបមែនតើទៅណាអញ្ចឹងយកចិត្តទុកដាក់ស្ដាប់បន្តិចខ្ញុំពេលវេលាយើងខ្លីថាត្រូវតែបានបញ្ជូនកូនឲ្យមកសិក្សារៀនសូត្រទីណាក៏អាចបង្កើនចំណេះបានដែរបងប្អូនបាទទោះបីជាសាលាយើងបាក់បែកទ្រុឌទ្រោមក៏យើងអាចសិក្សានៅតាមវត្តអារាមនានាពីព្រោះសម័យដើមចំណេះចេះដឹងផ្សេងៗគឺចេញពីវត្តអារាមណាមក 100% រយតែម្ដងចេញពីវត្តអារាមបាទសម័យសម្ដេចប្រសង្ឃរាជជោតធានីណៅជួនណាតហួតតាតអ៊ុំស៊ូហែមជឿម៉ែនសុកម៉ង់សែប៉ុនសំភីបាងខាត់អូរុសេងយើងកំតោកៅស៊ីឈឹមសុំយូអ៊ុនអីហ្នឹងសម័យសម្ដេចអ្នកប្រាជ្ញមុនហ្នឹងគឺចំណេះចេះដឹងចេញពីវត្តណាហ្នឹងហើយឈ្មោះមិញហ្នឹងសារអ្នកប្រាជ្ញណាអ្នកប្រាជ្ញខ្មែរយើងអត់មានប្រសពមួយទេមានសត្វតលោកណាសម្ដេចរដ្ឋថោងសម្ដេចល្វីអែមសម្ដេចជួនណាតហួតតាតអ៊ុំ
ឲ្យ ទៅ ឲ្យ បាន ស្គាល់ លោក ផង ដែរ ណា នឹង អា ត្រូវ ស្គាល់ បើ មិន បាន ទៅ មើល សភៅ លោក ទេ ណា អញ្ចឹង សម័យ នោះ គឺ ចំណេះ ចេះ ដឹង ចេញ ពី វត្ត ទាំង អស់ ណា ទើប តែ សម័យ ក្រោយ មក នេះ ទេ ប្រទេស យើង សុខ សាន្ត ត្រាន រីក ចម្រើន ទៅ សបោ សាលា រៀន ទៅ យូ យូ ដល់ អា សបោ មែន តែន ចង់ បំភ្លេច វត្ត អារាម ចោល ក៏ មាន ណា នឹង ក៏ អញ្ចឹង ក៏ មាន ខ្លះ អញ្ចឹង យើង ធ្វើ ម៉េច ណា ដើម្បី ឲ្យ ជាតិ សាសនា របស់ យើង រីក ចម្រើន នឹង វា តល់ តែ សបោ ធនធាន មនុស្ស ហើយ សាសនា រីក ចម្រើន វា តល់ សម្បូរ ធនធាន សង្ឃ ប្រទេស ជាតិ រីក ចម្រើន វា តល់ សម្បូរ ធនធាន ប្រជា ពលរដ្ឋ បរិបូរណ៍ ដោយ ចំណេះ ដឹង មិន មែន បរិបូរណ៍ តែ ប្រជា ពលរដ្ឋ ទេ ត្រូវ បរិបូរណ៍ ដោយ ធនធាន មនុស្ស គឺ បរិបូរណ៍ ដោយ ចំណេះ ចេះ ដឹង បាទ ណា ហើយ ខ្មែរ យើង បាទ ក្រ រត់ ត ក្រ ឡើង ពី ព្រោះ យើង ខ្វះ ចំណេះ ដឹង សំបី ត ប៉ឹង គ្នា អាត្មា មិនដែល ឃើញ ខ្មែរ យើង ប៉ឹង ដើម្បី ទាម ទារ ផល ប្រយោជន៍ ទេ បាទ ឲ្យ ត ឆ្លោះ គ្នា ខឹង គ្នា ចាប់ ដើម ចង់ ប៉ឹង ប្រាប់ តុលាការ ភ្លាម លោក តុលាការ អស់ អី អស់ រស់ ឲ្យ ត ឈ្នះ អា នឹង មាន នឹង ឃើញ ទេ ស្រុក គេ គេ ប៉ឹង ដើម្បី ទាម ទារ ផល ប្រយោជន៍ ឲ្យ គេ បាត់ បង់ អត់ ចង់ ឈ្នះ អត់ ចង់ ចាញ់ អត់ ចង់ ឲ្យ បុគ្គល នោះ ជាប់ គុក ទេ ណា វា ខាត ធនធាន មនុស្ស ទៅ ទៀត បើ យើង ត ប៉ាប់ ឡើង គឺ ឈ្នះ ឲ្យ ត ឈ្នះ អា នឹង មាន នឹង អស់ ប្រមាណ ក៏ អស់ ទៅ មែន ទេ តា អឺ វា អញ្ចឹង ហើយ ត ប៉ឹង ទៅ វា អស់ ស្រែ អស់ ចំការ អស់ គោ កបី ខ្លួន យើង នឹង គេ ឈ្មោះ កត្តយុស នោះ វា អស់ សោច អស់ បង់ ទៅ តាម នឹង ទៀត បើ ស្រួល គ្នា បាន ស្រួល គ្នា ណា នឹង អញ្ចឹង ដើម្បី ចង់ បាន សេចក្តី សុខ ចម្រើន ក្នុង សង្គម ស្រុក ភូមិ ខេត្ត ឃុំ និគម របស់ យើង នោះ អញ្ចឹង ធ្វើ ម៉េច ណា បញ្ជូន កូន ឲ្យ បាន សិក្សា រៀន សូត្រ បើ យើង ស្រឡាញ់ ជាតិ ស្រឡាញ់ សាសនា ដូច ស្មារតី បច្ច័យ មិន អញ្ចឹង សាសនា រីក ចម្រើន មិន មែន រីក ចម្រើន នៅ លើ កុដិ សាលា ព្រះ វិហារ ទេ ណា ប្រទេស រីក ចម្រើន មិន មែន ត្រង់ នៅ សម្បូរ មនុស្ស ទេ ណា គឺ សម្បូរ ធនធាន មនុស្ស សាសនា រីក ចម្រើន គឺ សម្បូរ ធនធាន សង្ឃ ហើយ មិន មែន សម្បូរ តែ សង្ឃ សង្ឃ អត់ រៀន ធម៌ វិន័យ ទេ ណា វា តល់ សង្ឃ នឹង ចេះ ដឹង ធម៌ អា សិក្ខា វិន័យ ទៅ ទៀត ណា បាន សាសនា នឹង ញ៉ាំង សាសនា រីក ចម្រើន ទៅ បាន បើ មាន ត កុដិ សាលា ព្រះ វិហារ ដោយ ស្រុក យើង យម ស្រី អបាល រង ស្រុក គាត់ ប្រកាស ថា មិន មិញ មក ស្រុក យើង មាន 200 អង្គ ជាង តិច យម មើល មក ស្រុក ហើយ ផ្ទៃ ដី មាន ប្រមាណ មាន 200 អង្គ មាន ត វត្ត វត្ត ខ្លះ បហិរ នៅ ប្រើ កើត គាត់ នៅ ប្រើ កើត ឃើញ វត្ត គេ ធ្វើ បហិរ ថ្មី វាយ អា បហិរ ពង ប្រើ កើត នោះ ត កោ សាង ថ្មី 10 20 ម៉ឺន ដុល្លារ ដែរ ណា អា គាត់ ឯង នៅ ប្រើ កើត វាយ គាត់ នឹង ចោល ធ្វើ គាត់ 3 ជាន់ គេ ដែរ ប៉ាន់ លោក មាន 1 អង្គ ណា កុំ បដោះ ធនធាន កុំ បដោះ វត្ត ត្រូវ បដោះ សង្ឃ ណា បដោះ ធនធាន សង្ឃ អា នឹង បាន សាសនា យើង រីក ចម្រើន ណា ហើយ ញោម ដូច គ្នា ដែរ ចង់ ឲ្យ កូន ចៅ យើង កិច្ច ផុត ពី ភាព ក្រ លំបាក ដោយ សន្តាន យើង នេះ ដាច់ ខាត ត្រូវ ឲ្យ កូន រៀន សូត្រ ញោម បើ គ្មាន ចំណេះ ដឹង ហើយ គឺ ចប់ អ្វី ក៏ ចប់ ទោះ បី ជា សម័យ ញោម ញោម រ ស៊ី មាន បាន កុំ កើត មាន មុខ មាត់ យក សក្តិ តួ នីតិ ប៉ុណ្ណា ក៏ ដោយ អុកញ៉ា ទេស រដ្ឋមន្ត្រី រដ្ឋមន្ត្រី បញ្ញោ រដ្ឋមន្ត្រី ទេស រដ្ឋមន្ត្រី រដ្ឋមន្ត្រី រដ្ឋការ ទៅការ នុរដ្ឋ ការ ទៅការ សមាជិក សមាជិកា សំវត្ត អង្គការ ក្រសួង ស្ថាប័ន ណា មួយ សម័យ យើង នេះ វា ខ្ពស់ ប៉ុណ្ណឹង ក៏ ដោយ ប៉ិន បើ កូន យើង កើត មក មិន បាន
bà chun quát ơi tụi tôi cao ọp rung tế ngay ở nà cốt ọt ạch non bì dương tại bàn tế công an bà đo trọp xâm bắt ơi quát môn bà đo chìm này đăng à thơ mà sao phải chạy rươi rươi nắp ôn ôn cây ở rất thông thống nó là sạp bàn nà công chong tụi tôi trọp xâm bắt bì mà đai ở bốc môn bê dương tụi tôi chìm này đăng ôn chăng phần đăng hãy đầm bay ơi khuôn đầm bay ọp bà tế rì chìm ra đầm bông mà phát phương khuôn dương mà nẹ nâng ơi nà rì chìm ra ơn sân đà răng mòm sân cả na khuôn dương răng móm cua xa môi dương răng răng móm cua xa không sống cùng trong cua xa nó răng móm cua xa môi răng móm đi chìm rán tượng nhang khum môi nó ở về son tập tiếp ở về răng móm đi chìm rán à khum đang đi chìm rán tượng nhang khum môi tầng mu nó ở về đi chìm rán khum đang đi chìm rán tượng nhang sọc tầng mu nó ở về đi chìm rán sọc môi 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 đi chìm rán tượng khay nó về đi chìm rán à khay môi môi đi chìm rán nó tượng và tê môi tầng mu về đi chìm rán ban đầu bông mình phát ban đầu chơi như được cốt cứ khuôn dương cột này mà đục mà đẹp nè nè chẳng thơ mấy ខំប្រឹងណាខំប្រឹងណាការណាយើងអត់បានសិក្សារៀនសូត្រទទួលការអប់រំហើយប៉ណាម៉ោង9គត់ណាដើម្បីទទួលសម្ដេចជាអង្គម្ចាស់ឲ្យបានល្អដើម្បីទទួលញោមទាវឧបៈឲ្យបានល្អបងមកដល់ឃើញកៅអីឆាអីដូចមិនសូវសមខំប្រឹងជិះឡាននឹងសវេសវ៉ាទៅជួលកៅអីពីខេត្តមកបងប៉ុន្តែក្រុមប្រឹក្សាក៏ដូចជាជំនួយការថាញោមទាវអង្គុយអាកៅអីពូកមិនបានទេបើតោះកៅអីផ្ដៅបានអង្គុយបានបងដាក់អាផ្ដៅនឹងវិញបងណាហ្នឹងហើយណាឥឡូវនិយាយរឿងយើងនេះបើពេលវេលាវាមានតម្លៃណាស់5នាទីឬ10នាទីនេះណាកាលបើយើងគ្មានចំណេះដឹងហើយអវ័យអវ័យក៏គ្មានដែរហើយមាត់យើងថាស្រឡាញ់ជាតិស្រឡាញ់សាសនានេះអត់អាចគង់វង្សបានទេបើយើងស្រឡាញ់ជាតិស្រឡាញ់សាសនាស្រឡាញ់អរិយធម៌វប្បធម៌ប្រពៃណីអក្សរសាស្ត្រភាសាទំនៀមទម្លាប់របស់យើងដែលធ្លាប់មានមកនេះដែលធ្លាប់រីកចម្រើនមកនេះដាច់ខាតបងអូនត្រូវពង្រឹងខ្លួនឯងបរិបូរដោយចំណេះដឹងដល់ខ្លួនឯងនេះយាយតាដូចគ្នាបើយើងកាន់ពុទ្ធសាសនាយើងអត់យល់ធម៌អាសិក្ខាវិន័យទេគេទាញយើងទៅណាក៏បានដែរបងណាទាញយើងទៅណាក៏បានដែរប៉ិនបើយើងយល់ដឹងក្នុងពុទ្ធសាសនាទោះបីគេទាញទៅណាក៏យើងអត់ទៅកើតពីព្រោះយើងយល់យើងដឹងយើងចេះដឹងណាណាយើងយល់យើងដឹងយើងចេះដឹងហើយតើកាលណាបងប្អូនដូចគ្នាដែរណាបើយើងអត់មានចំណេះដឹងហើយអាកាយវាចាចិត្តរបស់យើងនេះប្រព្រឹត្តមកគឺឈាមឆ្កងណាណាស្គាំស្គងណាកាយនឹងចេញមកក៏អើតក៏តមបច្ច័យនឹងមិនពិរោះស្ដាប់ណាមិនស្គាល់ពោះមិនស្គាល់ទៀបមិនស្គាល់ចាស់ប្រតិធិចាមិនស្គាល់គុណតម្លៃរបស់ព្រះសង្ឃជាដើមលក្ខនឹងលក្ខណាអត់មានសេចក្តីគោរពអត់មានសេចក្តីគោរពណាដូចប្រគួយបានមាសនិយាយធ្លាប់ស្ដាប់រឿងប្រគួយបានមាសទេអឺណាតើមានពេលប៉ោងអញ្ចឹងណាធ្លាប់ស្ដាប់រឿងប្រគួយបានមាសនិយាយប្រគួយបានមាសមួយម៉ាត់បើយើងអត់មានចំណេះដឹងណាញោមកាយវាចារបស់យើងប្រព្រឹត្តចេញមកឆ្កងហ្មងអត់ស្គាល់ពោះស្គាល់ទៀបស្គាល់ចាស់ស្គាល់ទុំស្គាល់ប្រសងស្គាល់ចាស់ប្រតិធិយាយទេក៏ណានិយាយពីរឿងប្រគួយបានមាសមួយម៉ាត់ចុះកាត់កាត់ប្រគួយវានៅមុខក្លោងទ្វារវាំងក៏ឲ្យតែស្ដេចយាងចេញមកវាចាំសម្គាល់មើលឃើញអាមាត្យនាមម៉ឺនកាហប្រៃមន្ត្រីរាជការនឹងអូនក្រាបមិនដឹងរឿងអីទេដឹងតែឃើញស្ដេចយាងមកអាមាត្យទៅត្រូវអូនក្រាបគ្រប់គ្នាក៏ហើយវាសម្គាល់តអគេគោរពអោនក្រាបអោនក្រាបប្រហែលជាដោយសារមកុដដោយសារមាសពេជ្រពាក់នៅលើខ្លួនបោះបកុលហ្នឹងវាគិតអញ្ចឹងណាអញ្ចឹងវាឃើញគេគោរពថ្ងៃក្រោយគាត់ថាឃើញស្ដេចយាងមកវាចុះពីលើប្រាសាទហ្នឹងបោះចេញមកក្រៅមកវាអោនក្បាលវាងើបចុះងើបឡើងងើបចុះងើបឡើងបង្ហាញការគោរពគោរពរាល់ពេលយើងឲ្យតែស្ដេចចេញគោរពចូលគោរពចេញគោរពចូលគោរពវាសម្គាល់ទៅលើមាសពេជ្រប្រាក់កែវកងលើខ្លួនស្ដេចណាបែបគេគោរពអាហ្នឹងវាអត់យល់ណាដល់តែថ្ងៃមួយស្ដេចកលេចបណេតទៅឃើញបើឃើញទៅសួរអាមាត្យណាមាត្យអីសត្វហ្នឹងវាដូចចម្លែកពីគេមកប្រគួយមួយហ្នឹងមិនបានវាអោនងើបអោនងើបអាមាត្យហ្នឹងវាយល់បើពីសភាវគតិរបស់សត្វថាបើប៉ិតមហារាជណាប្រគួយនេះវាអោនងើបអោនងើបចង់បញ្ជាក់ថាគោរពព្រះអង្គណារិទ្ធជេស្ដារបស់ព្រះអង្គអ្នកមានទស្សពតរាជធរទាំង10ស្ដេចគ្រាន់តែឮប៉ុណ្្នឹងកើតចិត្តជ្រះថ្លាកើតចិត្តសោមនស្សជាមួយសត្វបងឥឡូវឯងយក 1,000 កហបណៈទៅទិញអីឲ្យវាស៊ីឲ្យឆ្អែតចង់អីដាក់នឹងឲ្យវាស៊ីបងអាមាត្យវិញមិនដឹងតរអីយកអាមាស 1,000 កហបណៈហ្នឹងទៅដំធ្វើខ្សែកពាក់ឲ្យប្រគួយហ្នឹងបងហើយដល់អានោះបានមាសយកមកពាក់កំហំផ្លេកផ្លេកថ្ងៃក្រោយស្ដេចចេញមកវាអង្គុយធ្វើអើយមើលតែមេឃវាថាគ្រប់តែទៀតបើស្ដេចក៏មានមាសអញក៏មានមាស
chăng nẹt là rồi ngay nè con nè lên miền ca của rốt chấm phong ở đâm ở phết lên miền ca của rốt chấm phong xong đời sa ấy đời sa ọt dừa đằng nè chuôn ca tức lệch luôn lệch luôn đôi bạc cùi bàn mình mấy nắng lệch luôn hay ở đâm ở phết đi ba bàn tê nhiệt nhong nửa rốt tai ạ với chay tê đại cha là sâu là cay rong chăm sạch nè bị pro phết đỏ đâm đi đời dương cua của rốt cua bôi chia lục lẹt bằng bạn để bật luôn bàn là o nà hay khuôn dương chỉ hay nạp hết nó từ miền ca của rốt ao làm tôn sầm đây sầm đau ỏi sầm rôm là tôn khuôn sầm phiệp phiệp xa cùi chọn sạp nè ngay cho rôm dương quan hệ mình mà mặt tiệt cho thơ mách tôi bay chỉ chi của phiệp dương coi và mách cả đào ấy xong ỏi nhiệt nhôm tầng ốc để chia nạp chia bà cái đấy để chia mê bà cái đấy nạp miên ẩm nai mê bà cái đấy nạp miên ẩm nai nạp chia bà cướp con lơ bọc cô lên đầu cầu mà vát tôn trao cọc sậy bò dương đi tôi bay chỉ chi vào phía bao dương khát thắt non sập phía bài na cả đói bạch hà trâu tây bình trung cô là bàn sặc xà điền sâu đòi hao tôi chọc trầm bạc độc đài sập toàn đấy nhóm toàn đấy đấy chẳng mà sầm khâm đừng chưa chạm độc nề thà nâng bình trung côn là ao châu sặc xà điền sâu bỏ công bằng cao côn mà tốc quan tây bẩm ra chỉ nhom dương ắt cao thế trâu bình trung qua ao tôi sặc xà điền sâu bỏ tôi bay chỉ dương trọc sọt ắt lục bạc giống mạch cả đói nâng bạch trong ở cua xa dương đi chìm ra từ ngày một đạt mà tờ xe thay dương sóc chất trom sầm ba rồi dạ pê clay tài dương đồng miên sẽ cái sóc nông rồi dạ pê về rồi dạ pê clay thì dương chỉ chăm quát phải chun quát ai tờ riết nên tột bay lồng ba rồi dạ pê clay nên tài pê được quát sắc xa thì sốt miên chấm lại đang dương đang đây chỉ sóc toàn đấy đây chỉ sóc nam miên sẽ cái sóc nông sản công trong cơ sở dương công trong sản nóc môn lồng ba còn là miên sẽ cái sản nóc ná miên ca miên ban ná đây mình cao chân thì cao to su chi diêm tê nè tập sọc tọt tọt từng lu thọ rồi lọt to to thọ sọc đại căn càng gì ở vây trâu đầu đại phò lọ sầm đại cao chênh thì cao chi bỏ nhiệt nhiều trâu tại prang prang sầm nóc về cao chênh thì cao lủng ba nè hay bẩm miên chấm nay che đăng hai miên ở vây tầng ở rừ xây an bản la cà pì luôn prang an cho bà buôn cà pì kho rừ xây bài công từ bèn đốc xa mà kia kia rốt rọt nhiệt sầm dương nâu tiền đi pro sọt ớt lủng ba chẳng hơi trâu tại che xa mà kia kia rụp luôn kia sầm lạnh kia chực mai tại mùi cầm ao tăng chất con kê con dương con dành con kê con dương mai kê mai dương bỏ ao tăng chất mai kê có đội mai dương bòn con kê có đội bòn con dương miên phai nhà ha tục từ đây giúp lúc đấy cho chui phía xa một kỳ kì là anh đang bàn dương bàn sẽ đầy sọc miên là na chui dương cao kỳ luôn dương bàn tê nó miên phải luôn dương thế để chui luôn này chẳng phăng phai cục kì nắp con sặc xa điên sâu ở bàn trà là cầm nao cao chim mà nô mưa là lúc tôi ngày chết chết toàn và còn bất cật cả với bàn cục vàng mình luôn là ngon mình bảo thế đôi bên này thoại thằng sòng kháng miên rút miên là vậy áng sang tiệp thao cạo mọc lầu bụi mình luôn tục phục tiếp cắt tam phiệp rồi cô thao à cọ lò sọc máu cắt con cháu đội đồn tài là to to đồn tài dương tiền chẳng tự kết bằng tay sắc xa riêng sốt cục cục nì nắp ôn nắp xong tệ o một nì xa to cục nì xong ăn một nì và đang cho bà cô bè rạng này tàu bóng thì có bình hôm nay xôm ô bà cún nâu bà thê rạng đi ca đồng miên đây khlâm xa rồi bà cụ cho ông bà cha ផលិតរូបផុនភកដីញ៉ាំងនៅកម្មវិធីឲ្យមាននៅស្នាមញញឹមចិកិច្ចបន្តទៅទៀតនេះអាត្មាភាពសូមអនុញ្ញាតដល់គង្គពោះសូមអញ្ជើញញោមជំទាវមានការអភិវឌ្ឍគឺមនុស្សទឹកផ្លូវភ្លើងកតាបួននេះពីមុនគឺយើងរញយកកតាមនុស្សគឺទី4ឥឡូវនេះយើងយកកតាមនុស្សមកអត្តភាពទី1វិញដើម្បីដោយផ្ដាច់ជគុណលោកមាន សង្ឃដីកាអបាញ់មិញដែលជគុណផលធេរោផុនភក្តីដែលមានសង្ឃដីកាអបាញ់មិញនេះគឺត្រឹមត្រូវណាស់ខ្ញុំប្រកាសណាសូមគ្រប់គ្រងថាយើងត្រូវតែងាកមកបើយើងមានសុខសន្តិភាពហើយតែបញ្ហាការយល់ដឹងរបស់យើងមិនមានចេះដឹងគ្រប់គ្រាន់ទេគឺយើងមិនអាចថែរក្សាសុខសន្តិភាពនេះឲ្យរីកចម្រើនឲ្យគង់វង្សនៅបានទេ មិនមែនយើងត្រឹមតែថែឲ្យគង់វង្សទេយើងត្រូវមានធនធានមនុស្សអភិវឌ្ឍថែមទៀតដើម្បីធ្វើឲ្យទៅជាទឹកដីរបស់យើងដែលយើងធ្លាប់និយាយថាទឹកដីសុវណ្ណភូមិប្រទេសជាតិយើងនគររបស់យើងទឹកដីសុវណ្ណភូមិបើយើងមានមាសហើយតែយើងអត់ចេះមានចំណេះចេះដឹងដើម្បីឆ្នៃមាសនោះឲ្យបំរើនឹងសំណងពរសេចក្តីត្រូវការ របស់ប្រជាពលរដ្ឋយើងទេគឺនៅកັບនៅក្នុងព្រះធរណីដដែលមិនបានយកមកប្រើប្រាស់ឲ្យបានត្រឹមត្រូវតាមសំណងពរប្រជាពលរដ្ឋយើងទេនេះហើយដែលខ្ញុំប្រកាសណាសុំថ្លែងគោរពអំណរអគុណហើយចាត់ទុកថាអំបញ្ញមិញនេះបដិជគុណមានសង្ឃដីកាថាត្រូវតែក្មួយក្មួយយកចិត្តទុកដាក់
ឪពុកម្ដាយនឹងជួយលោកតាជាមេត្តាមេត្តាត្រូវផ្ដល់ឱកាសឲ្យកូនចៅបានរៀនមិនអាចយកហេតុផលថាអូយកូនស្រីរៀនអានបានហើយឈប់ទៅនឹងគឺខុសគោលការណ៍របស់ក្រសួងអប់រំហើយខុសគោលការណ៍ពីរាជរដ្ឋាភិបាលហើយរាជរដ្ឋាភិបាលបានខំបណ្ដោះបណ្ដាលគ្រូច្រើនណាស់គ្រូបង្រៀនដើម្បីឲ្យគ្រូមានប្រាក់ខែឲ្យគ្រូដើម្បីបង្រៀនកូនចៅយើងហើយគ្មានអីនឹងភ័យថាអូភ័យខ្លាចសន្តិភាពមិន មិនល្អសន្តិសុខសវត្ថិភាពមានសន្តិភាពហើយមានសវត្ថិភាពភូមិឃុំហើយត្រូវតែឲ្យកូនយើងចូលរៀនរៀនធ្វើយ៉ាងណាឲ្យបានដល់ជាប់បាក់ដប់និងបន្តការសិក្សាតទៅទៀតបន្តការសិក្សាតទៅទៀតនេះខ្ញុំប្រកាសណាសុំគ្រប់គ្រងសុំគ្រប់គ្រងនៅមតិរបស់សង្ឃដីការបស់ព្រះសង្ឃគឺត្រឹមត្រូវនិងនយោបាយរបស់រាជរដ្ឋាភិបាលដែលកំពុងតែតម្រង់ទិសហើយយើងពីមុនគឺថាយើង ចំណេះចេះដឹងចេញពីវត្តឥឡូវនេះក៏ចំណេះចេះដឹងចេញពីសាលាទាំងពីរនេះມັນអាចផ្ដាច់ពីគ្នាបានទេត្រូវមានការត្រួតត្រងគ្នាទៅវិញទៅមកមានព្រះពុទ្ធសាសនាពុទ្ធចក្រនិងអាណាចក្រត្រួតត្រងឲ្យគ្នាទៅវិញទៅមកបានធ្វើឲ្យគ្រឹះនគរធ្វើឲ្យសន្តិភាពរបស់យើងនេះចេះតែលឿនទៅមុខថែមទៀតបាញ់មិញនេះផ្ដាច់ជគុណមាន សង្ឃដីការបន្តិចដែរថាងខំទទួលខ្ញុំកណាមានតាំងពីទទួលទានអាហារថ្ងៃត្រង់មានទទួលទានថ្វាយចង្ហាន់សម្ដេចព្រះសង្ឃខ្ញុំប្រកាសណាអបគុណណាស់បានជូនឲ្យទីប្រឹក្សាតាមរយៈលោកជំទាវដួងវណ្ណាគាត់ជាតំណាងរាស្ត្រផងគាត់ជាជំនួយការខ្ញុំថាឥឡូវតេតងព្រះអង្គមើលថាតើយើងបាច់ កម្មវិធីត្រូវធ្វើថ្ងៃ13នេះតែមានអ្វីខ្លះបារម្ភខ្លាចព្រះអង្គមុនមកពីខាងលើមិនសហការនៅខេត្តអញ្ចឹងទៅខ្លាចវាមានបញ្ហាអីខេត្តគេបន្ទោសតែប៉ុណ្្នឹងទេមិនមានថាមិនទទួលយកនៅការរៀបចំរបស់ព្រះអង្គទេព្រះអង្គរៀបចំល្អហើយខ្ញុំប្រកាសណាសំរៀនសូត្រឲ្យបញ្ហាសំបីតែកៅអីអង្គុយក៏យកចិត្តទុកដាក់តាមឋានានុក្រមហើយតាមទម្លាប់របស់ខ្ញុំកណាមិនដែល ទទួលទានអាហារទេព្រះអង្គសូមអរព្រគុណណាស់ដែលបានគិតគូរកណាបើសម្ដេចព្រះពោធិវង្សលោកមុនមកសម្ដេចព្រះមហាសុមេធាធិបតីលោកមុនមកត្រូវតែទទួលលោកឲ្យប្រឆាយពីនេះទៅភ្នំពេញតែបើឲ្យខ្ញុំកណាដឹងក៏ឲ្យខេត្តគេទទួលដែរណែថ្នាក់ដឹកនាំខេត្តនេះក៏ស្វាគមន៍សម្ដេចដែរថាប៉ុន្តែបើទឹកប្រតិលោកទទួលនៅទីនេះក៏ល្អដែរដើម្បីឲ្យបានជួបជុំ ពុតបោះសັດឲ្យក្មួយៗយើងនេះជាបញ្ហាដែលមិនបានយករួមគ្នាសហការគ្នាទេហើយកូនៗអញត្រូវមកជួនកាលកូនគ្នាតូចតូចអញ្ចឹងទេក្រែងលោមមកទទួលសង្ឃដីកាក៏មិនបានគ្រប់ហើយស្ដាប់នៅមតិថ្នាក់ដឹកនាំក៏មិនបានគ្រប់អញ្ចឹងហើយចង់បានអ្នកដែលគ្រប់វ័យអ្នកគ្រប់វ័យមកចូលស្ដាប់ទៅត្រឡប់ទៅវិញប្រាប់ជីដូនជីតាបងប្អូនមានមីងថា បានមកស្ដាប់ទៅសង្ឃសម្ដេចសង្ឃលោកមានពុទ្ធិកាអ្វីខ្លះបណ្ឌិតជគុណព្រះសុមេធាធិបតីនុនង៉ែតលោកមានសង្ឃដីកាអ្វីបណ្ឌិតជគុណផលធេរោផុនភក្តីមានសង្ឃដីកាអ្វីខ្លះចាំបើមិនចឹងទេទៅវិញអត់ដឹងបើចឹងទៅមានការចាប់អារម្មណ៍ចឹងទេមិនមានរឿងអីទេតែយើងខ្ញុំក៏សុំ ថ្លែងនៅអំណរអគុណនៅការរៀបចំថ្ងៃនេះហើយទទួលយកហើយនឹងគ្រូអាចថាបើសិនជាមានឱកាសបានក៏មុនព្រះសង្ឃមុនព្រះសង្ឃដើម្បីមកឆ្លៀតនៅធម្មទេសនាឬក៏មានការអប់រំព្រោះនៅក្នុងនេះខ្ញុំប្រកាសណាមើលអានបតាបណ្ដាលនេះគឺល្អណាស់ពាក់ព័ន្ធនៅការអប់រំនិងជួយកសាងការងារសង្គមរបស់យើងវិស័យមនុស្សធម៌កិច្ចតបគុណនិងឲ្យអភ័យទោសឲ្យសព្វសត្វ នេះគឺលោកមានទាំងខ្លឹមសារទាំងរូបភាពនៅទីនេះតែម្ដងផ្ដល់អាវ៉ាតដល់គូភរិយាស្ដីពីសុភមង្គលគ្រួសារគឺមានសັບគ្រប់ទាំងអស់ខ្ញុំប្រកាសណាសូមអរគុណបើកវគ្គបង្រៀនធម៌អប់រំចិត្តនិងដំណើរទស្សនកិច្ចនៅក្រៅប្រទេសអប់រំនិស្សិតសាកលវិទ្យាល័យភូមិន្ទកសិកម្មស្ដីពីការពង្រឹងអំណាចបុគ្គលដើម្បីគ្រួសារសង្គម ត្រូវធ្វើមានស្មារតីគិតជាតិជាធំចានេះគឺបញ្ហាខ្ញុំកណាសុំ
lực lang hay đối với khi nhầm cạn nam mình như gì ở vây tràn tê đòi thả dừng một cái tour sẽ mất tập hoa thay đại dương từ cặp sài bồ làm bay chun từ lục kêu nẹt kêu chun từ mùi mùi châu liên xong ao con khi nhầm xua lục gì lục tam ban mấy nhầm xua thả ông ông sẽ bay chặt tê ngay đi ban từ tour sẽ là thay có tháo sẽ bay na ban côn chai còn châu liên sâu chân tê xong lục ông lục gì cho bạn đâm rồi bao và sang miền mình tu miền quận đại ca bánh mấy nhá thả ao côn trang dương châu sả là qua sả là dương khi em đang khát khâm âm piêu niêu đầm bay co sang thay tiền co sang thay tiền đầm bay ao côn trang dương cướp ở dục bán châu liền ní chia bánh hà bánh đăng tê hai cai vì nâng khi em cạn nam mình lực ấy trang tê đòi thả dương miền san đẹp hiệp hơi đòi xăm dương miền san đẹp hiệp hơi tự dương miền ao cát bàn áp thì vọt chả miền ao cá áp thì vọt hay khai dương mình miền chầm nô lấy cái vì cả nghĩa cả sĩ cam tê cả nghĩa cả sĩ cam tầm năm sáu hay sáu nút bởi dương mình prau bởi chạy cái tê tê còn dương mình bán phan là ở đài cả thai tuồng cả chỉnh chầm sắt đòi khơi là khai xoay riêng dương mình miền pri chơ mình miền băng bùa ấy chán được chưa này bán chơi riêng ở tháp bị ba đặc nom đòi sẩn đánh à kẹm hai sena ở đây đã chưa hôn sáng để dỗ rót mình tray để pri chơi là chạm cam bị chia lục bán ẩm piêu niêu ai nhẹ bị dục cân ban mơ ba rong chạ xa kia nằm ban sẽ tập cách bị xe đại miên cam mà co ni đang tập buôn mơn bẩm bấy quan nhẹ chết pram mơn chết pram mơn nơi trong bảo vật nâng nơi trong xoay riêng dương đi chẳng hai cứ chia ao ca ca nghe đại sẩm đại lục ban đau nơi rong chạ hai con trai dương ban châu thôi ca nơi tí ni đòi mình bách chầm nạ sóc tự phơ ca nghe nơi thay nơi Malaysia đòi bật thay bật than rứa con mình làm ba tới phơ ca nơi thay Brazilianu tại dân từ băng thay chân nốt tia ấy sập bài giảng chẳng thế cứ ban sẵn xăm prạ ban cắt bàn thoi thiệp cây cro chui đào cầm cua sa ban giảng tràn ni hai cứ chia cà tiên do ca nghe một nâng nâng cần lành hai pành ha kru có tầm lẽ kru là o bạn ha bẹp quan năng sọc cả ma lập hiệp cứ miên mình ti bẹp bằng ai miên mình đo sọc cả hiệp miên bọc sọc cả hiệp làm bấy kết cu thay tom đo sọc cả ma lập hiệp bị chẹp vào rạn dương vót bẹp quan và Phật sát na năng sát na đo tây tiệt cứ khai xoay riêng dương miên chieng pi rồi vót đòi lại năng sập xoay tiệp ní âm bánh mấy ní cứ thả chieng miên chieng mà phây vót chieng mà phây vót này chẳng tới cứ dương chật đo rồi đâu căn bệnh hay ngày đi ngày đập pi ca chân tê nơi tại buôn ngày tiệt tê đại chưa rồi đâu chung bệnh nâng căn bệnh tam ven đi mũi đại dương miền mua dương tây từ tầng ốc nia làm bay từ phơ bông cờ rúp đăng côn chỉ ca chay to chấm quốc côn miệt đa bệ đa dương đại ban chay than từ đau chấm ngư đăng căn đây đây và ca xem xem cơ thân nặng trở ra cho đây đây cả ta nạp xem xem cả đói cứ dân trâu tại đăng côn tam rịa này cả nghĩa tọp non rồi bao dân đi dân phơi âm bơ lõ dân căn nơi phiệp soi chợ rất hơi có chỉ ca do chầm nay à ha bằng em nâng sầm địa bằng pẹt chun nhẹ cro phai và kênh đã phải sang phai và kênh đã phải sang đi cứ sầm âm piêu niêu thầy dân nâng hai khẩn khâm bạn nâng phong có trâu tờ mơ chú mua phong đài trâu tờ chọc chú mua lại dược khai dưỡng cư bàn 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 hát bóng bàn phẩm bấy mơ nữ chọc chú mua chẳng dương bạc thay tì đập bay đi dương tập tệ bàn chiêng chiêng phẩm bấy mơn tê chẳng hai cư dương xâm ẩm piêu niêu ai bọn phô đại bàn miên ả tạ sinh nhân là bàn hai có xâm tờ chọc chú mua bọc chú nào chấp tham ấy ta tự dưng tự cho bản dưng miễn dịch bách nào ai cứ xâm âm piêu niêu ao cam mà co cam mà cà ni đại thôi ca nơi rong chạ sa kia dưng công che tệ thắng chạm chết đặt ngay chẳng tê dưng miễn ở cà na nơi kia nâng cứ dưng tự mơ chmu tự cho chmu ai hai tạm đoan tư làm bây dưng miễn phiệp lùm nâng đăng ti cần lai là bao dưng nông ngay bách nào dưng tự bách nào chờ rớt cam bực xa không sẵn cảnh bao dưng ní cứ xâm miễn mà tệ khay bản năng tế đòi thay dân từ thời bị thi bấm bẹt cường Israel vô tiết xong ao con na xong chấm nước mộc ao cái nạn thập ở đây chấm nước mộc ao cầm ca nghe
Tiếng dùng tiếng rồi. Ủa
Bapak-bapak, tang, tong, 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 tong,
Yeah.
pleng pleng.